សម្រេចដែលយើងស្រែកពេលអង្គសាទត្រង់មានមកជាសម្រេចនៃអំណរពេលយើងឃើញព្រះព្រះត្រង់តយើងនាំគ្នាស្វាគមន៍ព្រះអង្គជាមួយទុំជ័យព្រោះទុំជាវីរៈបុរសដែលមានជ័យជំនះជ័យដែលទ្រង់បានឈ្នះ